Hello សួស្តីបងប្អូនបាទស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីបាទក្នុងវីដេអូនេះគឺខ្ញុំមកចែកម្លែកជាមួយនឹងការរលួយតាមរយៈ website ថ្មីមួយដែលយើងធ្វើការរកបានជា free គឺមួយថ្ងៃ25សេនដែរហើយសម្រាប់ការលេងដោយធ្វើការដាក់លុយគឺបងប្អូនអាចធ្វើការរកបានមួយថ្ងៃគឺចាប់ពី2ដុល្លារជាងឡើងទៅបាទអញ្ចឹងកុំឲ្យខាត់ពេលយូរបាទតោះខ្ញុំនឹងទៅធ្វើការបង្ហាញបងប្អូនតាក់ទងជាមួយនឹងរបៀបនៅក្នុងការចុះឈ្មោះលេងតែម្ដងហើយចំពោះ link ចុះឈ្មោះវិញគឺមាននៅក្នុង description នៅក្នុងវីដេអូបាទហើយចំពោះបងប្អូនដែលថ្មីកុំភ្លេចជួយទៅការ subscribe នៅ channel YouTube របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីៗតាក់ទងជាមួយនឹងការលេងតាមរយៈទូរស័ព្ទដៃក៏ដូចជា website ផ្សេងៗជាងការចុះឈ្មោះគឺអត់ពិបាកទេបងប្អូនគ្រាន់តែការបំពេញ email បាទដាក់ជាមួយនឹង login password, security password ហើយចុចទៅលើវាថាអឺបាទ register ទៅគឺជាការស្រេចបាទភាសាខ្ញុំបានធ្វើការចុះឈ្មោះហើយលើចូលតែម្ដងបាទចូលធ្វើការ login ចូលទៅកាន់ website តែម្ដង បាទនេះគឺជាទម្រង់ website យើងធ្វើការ login ចូលបងប្អូនបាទជាងការលេង free បងប្អូនអាចចូលមកកន្លែងនេះមកហើយបងប្អូនធ្វើការចុច start បានអញ្ចឹងខ្ញុំបានធ្វើការ start ហើយម្ដងហើយសម្រាប់ VIP 0នេះអញ្ចឹងយើងទទួលបានចំនួន25សេនដែរបាទហើយ VIP 1គឺយើងដាក់លុយចាប់ពី13ដុល្លារឡើងទៅយើងទទួលបានភាគរយជាប្រចាំថ្ងៃគឺ16.12%បាទអញ្ចឹងបើសិនជាបងប្អូនចង់ដាក់លុយលេងបងប្អូនអាចចូលមកកន្លែងនេះបាទចូលមកកន្លែង home មកហើយចុចទៅលើប៊ូតុង recharge អញ្ចឹងនេះគ្រាន់តែជាការចែកម្លែកពីខ្ញុំទេបាទហើយបងប្អូនដែលចង់ដាក់លេងគឺអាស្រ័យទៅលើបងប្អូនទាំងគ្នាទេបាទហើយបងប្អូនធ្វើការជ្រើសរើសជាមួយនឹងប្រភេទកាក់មកហើយនឹងឃើញជាមួយនឹង address សម្រាប់ធ្វើការបាញ់លុយចូលហើយបងប្អូនធ្វើការចុច copy ហើយចូលទៅកាន់កាបូបបងប្អូនដើម្បីធ្វើការបាញ់ចូលមកគឺជាការស្រេចអញ្ចឹងរបៀបនៃការលេងគឺយើងគ្រាន់តែចូលមកកន្លែងបាទកន្លែងហ្នឹង OK អញ្ចឹងវាមាន VIP ច្រើនបងប្អូនបាទអញ្ចឹងខ្ញុំទិញជាមួយ VIP 1ហើយយើងដាក់ចុច start នេះមកអញ្ចឹងក៏វាកំពុងតែដំណើរការហើយបាទបាទ OK បាទនេះបងប្អូនបាទអញ្ចឹងយើងទទួលបានចំនួន2ដុល្លារបាទ5សេនដែរឥឡូវយើងមកធ្វើការដកលុយរបស់គ្នាបាទនេះចូលមកកន្លែងនេះមកហើយចុចទៅលើថា withdraw បាទអញ្ចឹងយើងអាចធ្វើការដកជា BEP 20ក៏បានជា TRC 20ក៏បានហើយអញ្ចឹងខ្ញុំដកជា BEP 20ដោយខ្ញុំគឺមានចំនួន2ដុល្លារ30សេនដែរបាទ OK គាត់ទៅជាប់ដាក់ចំនួនទឹកលុយមកហើយកន្លែងគឺយើងត្រូវការបញ្ចូលជាមួយនឹង address ឥឡូវខ្ញុំសូមចូលទៅយក address ពីខ្ញុំមកពេញសិននៅបងប្អូនទាំងគ្នាបាទឥឡូវខ្ញុំបានធ្វើការពេញហើយអស់ហើយបាទជាមួយនឹង address និង password ឥឡូវយើងធ្វើការ confirm មកបាទ OK នេះ withdraw success អញ្ចឹងយើងអាចធ្វើការរងចាំចន្លោះពី3ទៅ5នាទីដើម្បីធ្វើការរងចាំវាចូលទៅណាហើយមួយទៀតសម្រាប់ការលើបន្ថែមគឺបងប្អូនគ្រាន់តែការនៅក្នុងសមាជិកបងប្អូនចូលមកកន្លែងនេះមកនឹងឃើញជាមួយនឹង link សម្រាប់យកទៅ share បាទចែកចាយបន្តគ្រាន់តែការចុច copy បាយធ្វើការយក link នឹងទៅ share បន្តអញ្ចឹងណាបងប្អូនបាទហើយភាគរយទទួលបាននេះគឺខ្ពស់មែនតើបាទហើយយើងទទួលបានរហូតដល់3 level បាទអញ្ចឹងយើងចូលទៅឆែកបាទយើងធ្វើការរងចាំបាទលុយរបស់យើងចូលនៅក្នុងកាបូបរបស់គ្នា OK បាទឥឡូវគឺលុយចូលនេះបាទឥឡូវយើងចូលទៅឆែកមើលទាំងអស់គ្នានេះគេបានធ្វើការផ្ញើបាទ notification មកដែរនៅក្នុង email បាទពីដុល្លារ30សេនដល់ឥឡូវយើងចូលទៅឆែកមើលទាំងអស់គ្នាបាទនេះគឺខ្ញុំដកចូលមកកាន់ Binance ណាបាទ OK ហ្នឹងបាទគឺលុយចូលហើយហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនបាទជួបគ្នាវីដេអូក្រោយ។